្នុងនេះអាត្មានឹងសំដែងតទៅនៅក្នុងការដែលព្រះអង្គទើបបានត្រាស់អង្គទើបបានត្រាស់ទៅបបីដាបីដានឹកបត់ព្រះបាទសទ្ធោទនៈណានឹកបត់នឹងបញ្ជូនគេឲ្យតែទៅរដ្ឋនីព្រះអង្គទៅអាមាត្យមួយបរិវារ1000នាក់ទៅទៅនឹងជ្រះថ្លានឹងព្រះអង្គស្ដាប់ធម៌ព្រះអង្គទៅបានសម្រេចមគ្គផលហើយអត់បានរដ្ឋនីព្រះអង្គទេក៏បួសជាមួយនឹងព្រះសម្មាសម្ពុទ្ធទៅព្រះបាទសទ្ធោទនៈពុទ្ធបិតាបញ្ជូនអាមាត្យទៅម្នាក់ទៀតមានបរិវារ1000នាក់ទៅបួសទៀតបួសរហូតដល់ទៅ9លើកនាំគ្នាទៅបួសនឹងអស់9000នាក់បានទៅបួសតាមព្រះអង្គបានក្រោយមកកាលោកទាយីណាទាយីទៅបួសទៅដែរទៅរតនាព្រះអង្គពុទ្ធបិតាបញ្ជូនទៅក្នុងការនោះព្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ហើយព្រះអង្គក៏ប្រថាប់នៅក្នុងព្រៃអិសិបតនមគ្គទាយវ័នណានៅញាតិយមស្គាល់ហើយមគ្គទាយវ័នហើយឆ្លប់ក៏ទៅឥណ្ឌាតែញឹមអត់ទៅកាន់ទៅឯថ្មនាំតាម៉ែពុំគិតថាចង់ទៅខែ2ណែ2ហ្នឹងចង់ទៅបែរតែពេលខ្លះនឹកថាចង់ទៅតឯងណែចង់អត់ចង់ប្របួលទៅទៅតឯងមិនស្រួលតែឡើងយន្តហោះប្រុចទៅត្រឡប់មកវិញប្រុចមកឲ្យស្រួលអត់បាបណ្ឌិតញាតិញោមទៅតែឯងចង់ទៅដែរលើអត់ទាន់ប្រកាសផងនៅអិសិបតនមគ្គទាយវ័នហ្នឹងគឺនៅពិរិនស័យនៅពិរិនស័យនឹងឯងព្រះអង្គគង់ចាំភាសាទី1នៅពិរិនស័យដែលមានភិក្ខុប្រមាណជា60អង្គណែហើយពេលចេញវសាបវារណាចេញវសាហើយព្រះអង្គក៏យាងទៅកាត់អរុបវិលាសេនានិគមណែស្រុកនាងសុជាតាព្រះអង្គគង់ប្រថាប់នៅក្នុងតំបន់អរុបវិលានោះអស់ប្រមាណជា3ខែអង្គគង់នៅនឹងដើម្បីប្រោសពួកជាដិលការដែលនៅវិរិយនិស័យព្រះអង្គចាយភិក្ខុទាំងឡាយឲ្យទៅផ្លូវមួយមួយអង្គផ្លូវមួយព្រះអង្គអ្នកទាំងឡាយកុំទៅផ្លូវមួយពីរអ្នកទៅព្រះអង្គអង្គទៅហើយព្រះអង្គងៀងមកប្រោសពួកជាដល់ទាំង3អ្នកដែលមានបងប្អូន3អ្នកហ្នឹងមានបរិវារ1000ឯណាមានទីកាសបច្ចុប្បន្ន
្រោះជាដិលព្រះអង្គសម្ដែងបាតិហារនៅទីនោះប្រោះពួកជាដិលទាំង1000អ្នកនឹងមកដល់ថ្ងៃ15កើតខែបោះ15កើតខែបោះហ្នឹងព្រះអង្គយាងទៅកាន់ក្រុងរាជក្រឹសព្រះអង្គចេញពីរោគវេលាទៅទៅជើងចឹងទៅទៅកាន់នគររាជក្រឹសព្រះអង្គត្រង់គង់រដ្ឋាភិបាលនៅរាជក្រឹសហ្នឹងប្រមាណជា2ខែ2ខែហើយចឹងទៅវាអស់ប្រមាណតាំងពីចេញវស្សាមកអស់5ខែហើយនៅអឺរ៉ុបវេលាសេនានិគម3ខែនៅរាជក្រឹស2ខែ5ខែហើយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏យាងចេញអំពីនគរបរិណសីក្នុងហេមន្តរដូវកន្លងទៅយូរទៅបានក្នុងថ្ងៃ15កើតខែបុគ្គលក្នុងថ្ងៃ15ខែបុគ្គលហ្នឹងកាលោកទាយីហ្នឹងក៏ទៅដល់ដល់ហ្នឹងបាន7-8ថ្ងៃហើយតាំងបាន7-8ថ្ងៃទៅក៏ដាប់ធម៌ព្រះអង្គបួសឲ្យបានសម្រេចមគ្គផលបានសម្រេចមគ្គផលទៅនឹកឃើញថារដូវហ្នឹងវាជារដូវហេមន្តរដូវនោះក៏វាកន្លងទៅកម្មហរដូវនឹងក៏ចិត្តកន្លងទៅចូលមកកម្មវសន្តរដូវហើយអញ្ចឹងទៅពួកមនុស្សនឹងក៏មកប្រកបកសិកម្មនឹងផ្ទៃដីនឹងខៀវសង្កត់ភាខៀវសង្កត់ដោយសន្ទូងលាស់ជ័យផ្កាព្រៃក៏រីស្គូស្គាយតាមដងផ្លូវនឹងក៏គួរឲ្យជ្រះថ្លាអញ្ចឹងជាពេលកាលដែលអរតនីព្រះអង្គយាងទៅកាន់កបិលភ័ស្សណែអរតនីព្រះអង្គទៅកាន់កបិលភ័ស្សថាពុទ្ធបិតាត្រង់នឹកក៏ចូលទៅគាល់ព្រះអង្គណែបានក្នុងកាលនោះអតិយិទ្ធេចូលទៅគាល់ព្រះមានរភាបានបរណីផ្លូវណែបរណីផ្លូវដើម្បីឲ្យព្រះទស្សពលយាងទៅកាន់នគរដែលជានគរបបៃតាខាងកបិលភ័ស្សនឹងហើយបានពោលគាថាថាបបពិតព្រះអង្គដ៏ចម្រើនឥឡូវនេះពួកឈើមានពណ៌ដូចរងើកភ្លើងលាស់ល្អលោះឡើងក្ហមព្រៃឈើនឹងហើយវាដល់ពេលត្រូវជ្រុះវាលាស់ហើយទៅវាដូវកាលរបស់វាវាត្រូវជ្រុះទៅតុំទៅក្ហមពេញដើមចឹងដូចរងើកភ្លើងណាណៃផ្លែឈើហ្នឹងក៏វាចិត្តផ្លែដែរចិត្តផ្លែជំរុះចោលនៅស្លឹកចាស់ចោលហើយឈើទាំងនោះរងរឿងដូចជាអណ្ដាតភ្លើងបើប៉ិតព្រះអង្គមានព្យាយាមធំការនេះជាការដែលគួរបាននៅចំណែកនៃធម្មរស់ជាការដែលព្រះអង្គចែកនៅធម៌ហើយក៏បានពោលទៀតថាឈើទាំងឡាយជាទីរីករាយនៃចិត្តមានផ្លែមានក្លិនសពទឹះដែលជុំវិញជំរុះស្លឹកចាស់ចោលប្រុងនឹងចេញផ្លែថ្មីទៀត
បើពិតព្រះអង្គមានព្យាយាមធំការនេះជាការគួរដើម្បីនឹងចេញអំពីទីនេះបើពិតព្រះអង្គដ៏ចម្ដានត្រដៅដែលមិនត្រជាក់ពេកមិនក្តៅពេកណាសក់ស្រួលគួរដើរទៅកាន់ផ្លូវឆ្ងាយបានពួកសក្យៈនិងពួកកោលយៈពួកសក្យៈនិងពួកកោលយៈនឹងមានប្រាថ្នាសូមជួបព្រះអង្គដែលមានប្រភពបែរត្រឡប់មកខាងក្រោយកំពុងឆ្លងស្ទឹងរោហិណីទៅវិញទៅឆ្លងស្ទឹងរោហិណីនឹងពួកសក្យៈនិងពួកកោលយៈខាងពុទ្ធមេត្តាខាងពុទ្ធបិតាហើយបានពោលទៀតថាអ្នកស្រែភ្ជួរស្រែដោយសេចក្តីប្រាថ្នាក៏ព្រោះពូជដោយសេចក្តីប្រាថ្នាពួកព្រួញណាពួកអ្នកឈ្មួញអ្នករកនៅទ្រពឆ្លងសមុទ្រដោយសេចក្តីប្រាថ្នាខ្ញុំព្រះអង្គឋិតនៅដោយសេចក្តីប្រាថ្នាណាសេចក្តីប្រាថ្នារបស់ខ្ញុំព្រះអង្គនោះសូមឲ្យបានសម្រេចខ្ញុំព្រះអង្គប្រាថ្នាមកក្នុងទីនេះគឺដើម្បីអរាធនាព្រះអង្គយាងទៅកាន់នគរបិលពោះទាំងក្នុងការនោះព្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់នឹងឧទាយិធេថាមនីឧទាយិញព្រោះហេតុអ្វីទើបអ្នកពិពណ៌នាទៅដោយសំឡេងដល់ពិរោះម្លេះបានឧទាយិនឹងក្រាបទូលថាបបពិតព្រះអង្គដ៏ចម្រើនព្រះបាទសិទ្ធោទនៈមហារាជដែលជាព្រះជនុរបស់ព្រះអង្គមានបំណងនឹងឃើញព្រះអង្គសូមព្រះអង្គធ្វើនៅការសង្គ្រោះដល់ព្រះញាតិទាំងឡាយផងចុះទូលព្រះអង្គបានព្រះសាស្តាត្រាស់ថាសាធុឧទាយិបិហើយតថាគតនឹងធ្វើការសង្គ្រោះដល់ពពួកញាតិអ្នកចូលប្រាប់ភិក្ខុសង្ឃនឹងឲ្យរៀបចំចេញដំណើរធ្វើនៅកមិកវត្តកមិកវត្តហ្នឹងខ្ញុំស្គាល់កមិកវត្តណាកមិកវត្តហ្នឹងវត្តរបស់អ្នកដែលរៀបចេញដំណើរទៅត្រូវរៀបចំកត់ទៅរៀបចំសេនាសនៈត្រូវរៀបតាំងរៀបតុកយ៉ាងម៉េចឲ្យស្អាតបានចេញដំណើរទៅអានឹងច្បាប់លោកនេះបាទប្រសំកមិកវត្តនឹងអកនកវត្តត្រូវធ្វើយ៉ាងម៉េចចារក្នុងវត្តខណ្ឌកៈនឹងគឺជាចារយៈវត្តរបស់ភិក្ខុសាមណេរអញ្ចឹងព្រះអង្គប្រាប់ទៅថាភិក្ខុទាំងឡាយនឹងបំពេញនៅកមិកវត្តវត្តសម្រាប់អ្នកធ្វើដំណើរញាតិញោមធ្លាប់ថ្វាយនៅកមិកផតអត់ចឹងកមិកផតណាផតដែលប្រគេនលោកណាធ្លាប់ណាដោយថាលោកធ្វើដំណើរចេញទៅឆ្ងាយចឹងញាតិយើងធ្លាប់ប្រគេនយ៉ាងខាងលោកអត់អានឹងហៅថាកមិកផតសម្រាប់លោកធ្វើដំណើរតែបានប្រមានប្រភាកក៏ត្រង់ចោមរោមដោយប្រខៃណាស្របប្រមាណជា 20,000 អង្គ 20,000 អង្គច្រើនយកមកយាងទៅបន្តគ្នាអញ្ចឹង
វែងបណ្ណាទៅណា20,000អង្គថ្ងៃ20,000ព្រះអង្គណាពីខាងអង្គៈនិងមគ្គធៈហ្នឹង10,000អង្គណាពីខាងអង្គៈនិងមគ្គធៈណាពីខាងរាជគ្រឹះអីណានៃមកបួសតាមព្រះអង្គមានពួកចដិលអីហ្នឹងទាំងអស់10,000អង្គហើយអ្នកដែលទៅអរតនីព្រះអង្គ10,000អ្នកទៀតនោះ10,000អង្គទៀតនោះទាំងអស់20,000អង្គណាព្រះអង្គក៏ត្រង់ចេញអំពីក្រុងរាជគ្រឹះប្រមាណជាមួយថ្ងៃមួយយោជហើយរយៈផ្លូវ60យោជណា60យោជពីរាជគ្រឹះទៅកបិលផោះនឹងឆ្ងាយយកជីឡានហត់ហ្នឹងពីចេញទៅយើងពីព្រលឹមទៅដល់នោះយប់ជីឡានណាជីឡានណាហើយព្រះអង្គយាងទៅកាន់ក្រុងរាជគ្រឹះនឹងចម្ងាយផ្លូវ60យោជនឹងអស់ប្រមាណជា2ខែធ្វើដំណើរមួយថ្ងៃមួយយោជ2ខែព្រះអង្គអត់បញ្ញាបញ្ញាទេយាងទៅត្រូវប្រោសពពួកសត្វដែលមានឧបនិស្ស័យតាមផ្លូវនឹងនិយាយអំពីការលោកទាយីនេះដឹងតែព្រះអង្គយាងទៅហើយក៏បញ្ញាបញ្ញាទៅប្រាប់ព្រះរាជាបាសធោទនៈទៅហោះវឹងទៅនឹងបាសធោទនៈឃើញហោះស្ទុយមកអញ្ចឹងជ្រះឡាលោកមកបណ្ឌបាអញ្ចឹងទៅក៏រៀបចាត់ចែងនៅជាងហានប្រគេនលោកហានអីលោកថាឡើយអាត្មាអត់ឆាននឹងទេអាត្មាត្រឡប់ទៅជួបព្រះអង្គវិញបានឆានបានប្រាប់ទៅថាព្រះអង្គយាងមកហើយព្រះអង្គយាងមកតែចាំទៅព្រះជានឹងបាយចិត្តជ្រះថ្លាឬដំណឹងថាព្រះអង្គយាងមកអញ្ចឹងក៏បានរៀបចំជាងហាន់ផ្ញើទៅទៀតហាន់ផ្ញើទៅថ្វាយព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គសោយចង្ហាន់របស់អបិដារាល់ថ្ងៃការលោកទាយីហោះមកយករហូតទៅហោះមកដល់សេចក្តីជ្រះថ្លារាជានឹងសបាយបតីជ្រះថ្លាណាស់បានប្រគេនជាងហាន់ចំពោះព្រះថេរៈការលោកទាយីហើយព្រះអង្គក៏សម្រេចផត់រាល់ថ្ងៃហើយញ៉ាំងពួកសក្ខៈពួកកោរយៈនឹងជ្រះថ្លានឹងការលោកទាយីក្រៃលែងណាស់ហោះទៅហោះមកណាមិនជ្រះថ្លាបាត់មានដែលឃើញមនុស្សណាចេះហោះចឹងទៅពលសរសើរគុណនៃប្រតនត្រ័យការលោកទាយីឆ្លាតពលសរសើរគុណព្រះអង្គចឹងទៅពុទ្ធបរិស័ទពួកសក្ខៈពួកកោលយៈនឹងក៏ជ្រះថ្លារហូតដល់ព្រះអង្គស្ថាបនាការលោកទាយីនឹងក្នុងតំណែងញាញ់តកូលឲ្យជ្រះថ្លាអេតតកាំងភិក្ខវេមគ្គសាវកាណังភិក្ខុណังទុលាប្រសាទកាណังយតិទាំងការលោកទាយីធ្លាប់ចេះដែរញាតិញោមមកធ្លាប់ចេះដែរហ្នឹងណា
នៃភិក្ខុទាំងឡាយបន្តាពួកភិក្ខុញាងតកូលឲ្យជ្រះថ្លាដែលជាសាវករបស់តថាគតស្រេចនឹងកាលោទយីប្រកែចំណាយខាងសាខ្យទាំងឡាយកាលដែលពមៀនពភាយាងទៅដោយលំដាប់ហ្នឹងក៏នាំគ្នាប្រឹក្សាប្រឹក្សាគ្នាថាពួកយើងឃើញពញ្ញាដល់ប្រសាររបស់ពួកយើងតិចទៀតទៅបានឃើញព្រះអង្គហើយក៏នាំគ្នាប្រជុំគ្នាពិចារណានៅទីណាដែលសមគួរដើម្បីព្រះអង្គយាងទៅអីទៅជួបព្រះអង្គរដ្ឋនីព្រះអង្គគង់នៅទីណាឥឡូវព្រះអង្គយាងមកហើយយ៉ាងទៅក៏ប្រជុំគ្នាទៅថាមានតែអារាមរបស់ព្រះបាទនិក្រូតនិក្រូតដែលជាម្ចាស់ដីណាខាងតកូលស្ដេចពួកសក្យៈហ្នឹងគេមានសួនរបស់គាត់ហ្នឹងឈ្មោះនិក្រូតអញ្ចឹងមានតែយាងព្រះអង្គទៅកាន់ទីនោះហើយព្រោះថាជាទីតែជ្រះថ្លាជាទីរីករាយមានការមានគ្រឿងក្អូបហើយក៏បញ្ជូនពួកក្មេងក្មេងអ្នកស្រុកឲ្យប្រដាប់តាក់តែងគ្រឿងអលង្ការសពគ្រប់ឲ្យទៅមុនហើយក៏បញ្ជូនពួកកមារាកមារីដែលជារាជត្រកូលនឹងឲ្យបញ្ជូនទៅតាមដាប់ណែហើយខ្លួនឯងហ្នឹងក៏ដោយយកនៅគ្រឿងបូជាគ្រឿងក្អូបមួយអន្លើដោយលំអិតខ្លឹមចានហ្នឹងយកទៅតាមក្រោយដើម្បីបូជាព្រះសាស្តានៅកាន់តែព្រះអង្គយាងទៅកាន់និក្រូធារាមនោះហ្នឹងនៅក្នុងនិក្រូធារាមហ្នឹងពមៀនពភៈចោមរោមដោយភិក្ខុសង្ឃប្រមាណជា 20,000 អង្គព្រះអង្គក៏គង់ប្រថាប់នៅលើពុទ្ធាសនៈដែលគេក្រាលថ្វាយក្រាលទូលព្រះអង្គធម្មតាពួកសក្យៈញាតិញោមពួកសក្យៈនឹងយ៉ាប់ម្យ៉ាងត្រង់ប្រកាន់ហ្មងញាតិញោមណាដឹងថាពួកគាត់នឹងយ៉ាងមិនប្រកាន់វណ្ណៈប្រកាន់ឋានៈមានអ្នកមានអ្នកថាម៉េចអ្នកអាយុតិចត្រូវតែគោរពអ្នកអាយុច្រើនប្រកាន់យ៉ាងហ្មងនៃព្រះអង្គមែនតែប្រជញ្ញច្រើនភ្លាមឯណាវាត្រូវមានអង្គត្រូវមានពូត្រូវមានមីងមានសោមានអីអត់មានទេកាលនោះមានយ៉ាងទៅហើយពួកគាត់នឹងគិតថាសិទ្ធត្ថកុមារក្មេងជាងយើងនឹងគិតថាក្មេងជាងយើងជាប្អូនប្រុសជាក្មួយជាប្រាអរោះជាចៅរបស់យើងអញ្ចឹងឲ្យពួកក្មេងគ្នាទៅថ្វាយអង្គមពួកឯងនឹងអត់ថ្វាយអង្គមទេខ្លាចអង្គយើងវាចាស់ជាងព្រះទៅទៀតនេះចាស់យ៉ាងណាតែចាប់តែនឹងតែវិទូដភៈហ្នឹងយកយំដល់ដឹងរឿងវិទូដភៈដែរមកពីរឿងហ្នឹងតែវិទូដភៈហ្នឹងខឹងណាស់សម្លាប់ណានៃពួកសក្យៈសម្លាប់ឡាពួកសក្យៈហ្នឹងខ្ទេចខ្ទីអស់អារឿងប្រកាន់មានអ្នកហ្នឹងឯងនេះអញ្ចឹងទៅព្រះអង្គដឹងអធិស្ឋៃដឹងអធិស្ឋៃពួកសក្យៈទាំងអស់ហ្នឹងមានអ្នកញាតនឹងមិនថ្វាយបង្គំថាគាត់ដឹង
អង្គក៏ត្រង់ត្រេះរិះថាពួកញាតិមានអ្នកខ្លាំងណាស់ដៃទេចាំមើលឲ្យថ្វាយគុំឲ្យបានអញ្ចឹងទៅព្រះអង្គចូលឈានចូលចតុតឈានមានអភិញ្ញាជាបាទនេះហោះទៅកាន់អាកាសវឹងទៅលើមេឃទៅអញ្ចឹងទៅព្រះអង្គក៏ជំរុះធូលីប្របាទលើផ្ទៃស័កលើក្បាលពួកសក្យៈទាំងអស់ហ្នឹងណាណៃយត់ឲ្យព្រះអង្គធ្វើបាទិហាអស្ចារ្យដូចជាយមកបាទិហាអញ្ចឹងខ្ញុំធ្លាប់ស្ដាប់យមកបាទិហាទេណាអូព្រោះណាស់ណាណាចាំថ្ងៃណាសម្ដែងយមកបាទិហានឹងឲ្យស្ដាប់ម្ដងណាព្រោះយមកបាទិហាណាហើយអញ្ចឹងទៅពពួកញាតិនំឃើញភាពអស្ចារ្យអញ្ចឹងម្នាក់ៗនឹងមកថ្វាយអង្គមពុទ្ធបិតានឹងថ្វាយអង្គមព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គកាលតែព្រះអង្គទើបតែប្រសូតនំកាវលកលតិវលតបទៅទៅថ្វាយអង្គមព្រះអង្គអីទៅជាព្រះអង្គនឹងទៅនៅលើកាលៈទេវលតបវិញទៅជើងទៅនៅលើក្បាលរបស់កាលៈទេវលតបទូងគុំស្វាយគុំព្រះអង្គក្នុងការនោះម្ដងលើកទី2នៅថ្ងៃវបមង្គលថ្ងៃឆ្លាប់ព្រះនង្គ័លនោះមលប់ព្រីនឹងវាអត់ដូរកន្លែងសោះណាម៉ោង9ព្រឹកមលប់ព្រីនៅខាងកើតឬនៅខាងលិចណាយាទញោមនៅខាងលិចហើយដល់ទៅពេលរសៀលហើយមលុបព្រីងនៅតែខាងលិចទៀតបាទស្ទោតនៈមកអស្ចារ្យថ្វាយគុំព្រះអង្គលើកទី2ហើយនេះជាលើកទី3ហើយរបស់ខ្ញុំព្រះអង្គដែលថ្វាយបង្គំព្រះអង្គពេលដែលព្រះអង្គសម្ដែងយកសម្ដែងបរិហានេះហើយដល់អញ្ចឹងទៅពួកសក្យទាំងអស់អត់មានណានៅសុខបានថ្វាយគុំព្រះអង្គទាំងអស់ខ្លាចជ្រះថ្លាព្រះអង្គហើយណាហើយក្នុងការនោះក៏មានភ្លៀងបោករៈពោះភ្លៀងនឹងពោះក្រហមភ្លៀងនឹងក្រហមភ្លៀងមកហើយអ្នកណាចង់ទៅទឹកចង់ទៅមិនចង់ទៅទឹកទេក៏ហើយទៅចុះពួកញាតិនឹងនឹកចម្លែកអស្ចារ្យបានព្រះអង្គត្រាស់ថាភ្លៀងនឹងមិនមែនតែម្ដងនឹងទេសម្បីការមុនក៏ធ្លាប់ភ្លៀងចឹងដែរបានព្រះអង្គសម្ដែងវេសន្តរជាតកក្នុងថ្ងៃនឹងឯងអង្គដៃពេលហ្នឹងអាត្មាយកមកសំដែង3ដល់10ម៉ោងយករឿងវេសន្តរជាតិមកសំដែងហ្នឹងញ៉ឹងហ្នឹងហើយបានដាប់ហើយហ្នឹងអត់មាននរណារតនាព្រះអង្គឲ្យទទួលជាងហានអីទេបានព្រះអង្គឲ្យគេដាប់ធរចប់គេទៅទៀះអង្គតែងាត់វត្តនៅសល់ទៅលោកប្រសងខៃណាស្រាប់20000អង្គបានស្អែកឡើងព្រះអង្គទៅបណ្ឌបាទនៅក្រុងព្រះអង្គទៅកាន់ក្រុងកបិលផោះទៅបណ្ឌបាទព្រះអង្គពិចារណាទៅថាប្រពុតទាំងឡាយពីដើមមកត្រង់ប្រព្រឹត្តយ៉ាងណាក៏ឃើញថាព្រះអង្គមានចរិតទៅដោយលំដាប់បណ្ឌបាទមិនរំលងផ្ទះណាផ្ទះអ្នកក្រក៏ដោយអ្នកមានក៏ដោយព្រះអង្គបណ្ឌទាំងអស់ហើយអញ្ចឹងទៅក៏
អ្នកស្រុកអីនឹងគេមកអើមើលព្រះអង្គនិយាយអំពីរាហុលមេតាណាវិញ្ញាណ7ឃើញអញ្ចឹងក៏បើកពងួចមើលទៅឃើញអស្ចារ្យណាស់ព្រះអាយបុត្រពីដើមមកយាងទៅដោយក្រេស្នែងដោយអង្រឹងដែលជាវិការណីមាសដែលរាជានុភាពដល់ក្រៃលែងឥឡូវនេះមកកោសក់ពុកមាត់ពុកជាងការឆ្លៀនដប់សម្ពុតការសាវៈមកកាន់អំបែងដើរសុំទានគេវិញណាមកសក់មកធ្វើអញ្ចឹងអត់សមសោះណាក៏បានទៅជួបបបៃតាជឿបបៃតាបៃនឹងប្រាប់ណាប្រាប់ពីព្រះអង្គយាងមកបណ្ឌបាទណាបានថាបណ្ឌបាទឯថាសុំទានទៅវិញអញ្ចឹងទៅឃើញព្រះអង្គមានតាងមើលពីលើប្រាសាទទៅឃើញព្រះអង្គស្អាតមានមហាបុរិស័កលក្ខណៈ32ប្រការលម្អដោយអនុភជនជាអ្នក80ហែហោមចោមរោមដោយរស្មីប្រមាណជាមកព្យាមជុំវិញព្រះអង្គស្គាល់មកព្យាមណាព្យាម2ម៉ែត្រពន្លឺជុំវិញព្រះអង្គដូចអីជុំវិញព្រះអង្គភ្លឺហ្មងឃើញពន្លឺហ្មងមកព្យាមរាល់ថ្ងៃណាក៏ពន្លឺប៉ុណ្ណឹងដែរថ្ងៃបើព្រះសម្មាសម្ពុទ្ធដូចជាមង្គលៈណាពន្លឺរាប់យោជណាលឺឯណានៃរាប់សែនចក្រវាលលឺរាល់ថ្ងៃស្រុកណាក៏ភ្លឺដែរអត់មានថ្ងៃមានយប់ទេភ្លឺរហូតគេដឹងពន្លឺតាមរយៈអាដឹងថ្ងៃយប់តាមរយៈមន់ងាវសັບចូលសបុកអីហ្នឹងនឹងភ្លឺសັບចូលសបុកយប់ចឹងទៅវាអត់មានងងឹតសោះភ្លឺរហូតអស្ចារ្យអស្ចារ្យមែនតែនយ៉ាងហ្នឹងហើយពនាងក៏សរសើរព្រះអង្គសរសើរអំពីរូបកាយព្រះអង្គពនាងប្រកែកសរសើរប៉ុន្តែសំណោះយកសំណោះពនាងតិចពនាងសរសើរអញ្ចឹងព្រះនរៈសីហៈមានកេសារលោកទុនខ្មៅរលោងចាំចាំបានណាដែលនៅជាមួយគ្នាណាសំណោះមានកេសាខ្មៅរលោងទុនហើយមានថ្ងាស់នឹងរលោងស្អាតទូលាយប្រាសច្ចៈនៅមន្ទិលដូចជាព្រះអាទិត្យហើយព្រះនាសានឹងវែងខ្ពស់ក៏ពនាសាដែរស្អីដែរច្មោះវែងហើយខ្ពស់ទៀតស្អាតមែនធំដូចថ្មឯងទេអាខ្ពស់ហើយទុនសំទៅទៀតពនាងដឹងទាំងអស់ធ្លាប់នៅមួយព្រះអង្គហ៎តែអញ្ចឹងលើប្រសិនខ្លួនណោះយកយកជឿតែសិនដល់ដែរបានស្ដាប់អញ្ចឹងទៅនឹកអណិតដែរនឹកឃើញទុនណាហើយមានរស្មីផ្សាយចេញអំពីបវរកាយហើយពនាងពោលទៀតថាព្រះនរៈសីហៈជាបៃតារបស់អ្នកនោះឯងមានផ្ទៃប្របាទក្រហមដឹងព្រះអង្គមានប្របាទក្រហមអ្នកណាដែលដឹងជាងគេពនាងនៅជាមួយគ្នាហើយមានកងចាក់មានចាក់ល្អ
ហើយមានព្រះបញ្ញហេកៃនឹងវែងប្រដាប់ដោយលក្ខណៈមានប្របាប្រដាប់ដោយចាមរៈនឹងឆាប់មើលលក្ខណៈរបស់ព្រះអង្គនេះពលសរសើរនៅប្រូបកាយរបស់ព្រះអង្គរុងរឿងរុងរឿងណាស់ហើយបានពលទៀតថាព្រះនរៈសិហៈជាបិតារបស់អ្នកនោះឯងជាសក្ខៈកុមារដ៏ប្រសើរជាស្ដេចសុខមាលជាតិមានសរីរៈស្អាតវិចិត្រដោយលក្ខណៈជាមហាវីរៈស្ដេចយាងមកដើម្បីប្រយោជន៍ដល់សត្វលោកសារអញ្ចឹងហើយព្រះនរៈសិហៈព្រះអង្គមានព្រះកាវែងស័ក្តិសមណាស់ស្គាល់ព្រះកាអត់ទៅជាវែងចាំមកឃើញឃើញគេគូវែងវែងណាហើយយើងខ្លីកតលកតលណាណាព្រះអង្គមានព្រះកានឹងវែងស័ក្តិសមមានដួងព្រះនេត្រដូចជាភ្នែកនៃកូនគោញញោមទៅវិញទៅមើលភ្នែកកូនគោស្អាតមិនអាចណាញោមខ្មៅលោងហើយអាចុំវិញអត់មានមកអីយកអាខ្មៅខ្មៅមកគូទេគឺស្អាតហ្មងយើងវាថែមអាកលើនឹងគូជុំវិញនឹងណាព្រះអង្គអាចថាយើងចាំទៅវិញទៅមើលភ្នែកកូនគោថាស្អាតមិនអញ្ចឹងភ្នែកព្រះអង្គនឹងក៏ថ្លាយំណាស្អាតណាស់ដូចជាភ្នែកនៃកូនគោមានពណ៌ខ្មៅស្រស់ណែមានរោមចិញ្ចើមនឹងខ្មៅងកោងណែចិញ្ចើមយើងគូថែមទេកុំបោកលោកមិនដឹងតែគូថែមណែដូចព្រះអង្គគូអឺចិញ្ចើមនឹងងមកដូចជាអន្តនូអញ្ចឹងណែកោងស្អាតយកមើលអន្តនូកោងមិនចឹងឯងណែហើយព្រះអង្គនឹងមានប្រភ័ក្រដូចប្រចាំពេញវងចាំពេញវងដែលឃើញថ្ងៃពេញបរមីមូលតែតែប្រភពព្រះអង្គរៀងដូចជាថ្ងៃ12កើតថ្ងៃ12កើតតម្រង់ប្រភពរបស់ព្រះអង្គញោមចាំថ្ងៃ12កើតទៅមើលថ្ងៃថ្ងៃ10កើតដែរខាងស្អែកមើលកុំតែភ្លៀងភ្លៀងមើលឃើញនេះពេញវងជាទីស្រឡាញ់នៃពួកទេវតានិងមនុស្សណែព្រះអង្គយាងដូចជាស្ដេចដំរីអញ្ចឹងណាយាងទៅហើយព្រះអង្គមានព្រះសោសៀងនិងមូលជ្រៅមានព្រះជីវហាក្ហមល្អណាស់ណាស់ព្រះអង្គក្ហមណែមានសស្កាស្កាដូចយើងទេព្រះអង្គក្ហមឲ្យទុនព្រះអង្គលៀនមកបិទប្រភពចិត្តហើយបើចង់មូលណាស់នឹងយកមកញុកតិចបានទៀតដែលព្រះអង្គទុនណាស់ទុនហើយព្រះអង្គសំដែងធម៌ញាប់ប៉ុន្តែមនុស្សស្ដាប់បានណាព្រះអង្គសំដែងធម៌ញាប់ស្ដាប់បានអញ្ចឹងគឺបានគេសួរអាត្មាដែរក៏សំដែងធម៌យឺតៗថាញាប់អត់បានហើយញាប់ខុសលើហើយដាក់ហ្នឹងវាក៏លោះអត់តន់ដាក់ធម៌ព្រះអង្គណាដាក់ខ្លួនឯងអញ្ចឹងណាហើយព្រះអង្គមានព្រះតននឹងសបរិសុទ្ធប្រមាណជា40ញាតិយកមានថ្មីប្រមាណ32អស់ហើយ32ឆាតម៉ាម៉ាដឹកសាម៉ានេះមើលទីទៀតដឹងយើង
សាណាអ្នកយើងមកហើយជា36ម្ដងណាមែនច្រើនតែចាំមើលងាករត់មើលណាតែងាករត់មើលតែណាមិនដាច់ជួនណា36ណាមិញលោក36ហើយលោកគ្រូអគ្គក៏36ដែរចាំថ្មីចានច្រើនហើយតនាងពោលទៀតថ្ងៃនេះមិនបាច់ចប់ទៅទៀតរហូតមកទៅចប់បណ្ដោយណាណាចប់មួយនេះមួយវគ្គហ្នឹងទៅសំចូលមួយទៀតណាដល់ម៉ោងគាត់ណាទៀតលោកអត់ចង់ចប់ថ្ងៃនេះយើងតទៀតហើយមិនចាក់ឡាយទេឡាយយ៉ាងបានតិចឲ្យយូរហ្មងតែណាឡាយហ្នឹងហើយថ្ងៃក្នុងណាចាំតែតិចតែដល់ម៉ោងណាមកណាហើយបានតនាងពោលថាព្រះអង្គជាក្សត្រជាកំពូលនៃតកូលឯទេវតានិងមនុស្សតៃអ្នកមាសកាប្របាទាព្រះអង្គមានបតីតាំងមាំល្អណាស់ដោយសិលនិងសមាធិណាព្រះអង្គមានព្រះសរងមូលមូលខ្លំហ្នឹងខ្ញុំស្គាល់ព្រះសរងដែរណាមូលមកណាអត់មានតិចមកធ្វើតប៉ែតអីខុសហើយណាមូលលោងល្អព្រះសរងរបស់ព្រះអង្គមានចង្ការដូចជាសៃហៈស្គៀមខ្លាខ្ញុំស្គាល់ស្គៀមខ្លាចង្ការដូចជាសៃហៈណាមានសរីរៈដូចជាមរឹកណាស្គាល់តោដែរខ្លាខ្លាធំដែរដែលមានដងខ្លួននោះធំមានចង្កេះតូចទេប៉ុន្តែខ្លួនធំដូចជាសៃហៈណារៀងព្រះអង្គចឹងយំថាអូស្អាតណាស់អាត្មាជាសម័យរៀងព្រះអង្គអាចតែគិតរឿងស្អាតយ៉ាប់ទៀតហ្នឹងយោមយ៉ាប់ជឿថាយ៉ាប់ដែរញោមស្អាតយ៉ាប់ដែរយ៉ាប់ប៉ះណាណាយ៉ាប់ណាអាត្មាយ៉ាប់ហ្នឹងញោមនិយាយត្រង់យ៉ាប់មែនណាថ្ងៃណាវេទនីដែរហ្នឹងអ្នកឃើញព្រះកិចាយណៈនោះចាយណៈហេតុអីបានព្រះអង្គថតដឹងដែរឃើញទេស្គាល់ព្រះកបោងអត់អាហ្នឹងព្រះកិចាយណៈហ្នឹងហើយហេតុអីបានព្រះអង្គថតអញ្ចឹងមកពីស្អាតពេកហ្នឹងដល់ស្អាតទៅវាវឹកវរគេនោះបាក់អញ្ចឹងហ្នឹងចេះអ្នកឃើញញ៉ាយ៉ាប់ស្អាតពេកក៏យ៉ាប់ណែហើយព្រះអង្គមានបកេសាខ្មៅដូចជាផ្កាអញ្ជាន់មានថ្ងាសនឹងបោសសតដូចដំបាមាសមានរោមប្រជុំចិញ្ចើមនឹងសសតដូចផ្កាយព្រឹកអញ្ចឹងពលឺញាតិញោមស្គាល់អូណាឡូមអត់ណែប្រជុំចើមនេះណែគឺរោមប្រជុំចើមនឹងគឺថាមានពលឺដូចផ្កាយព្រឹកអញ្ចឹងយើងយកព្រលឹមឡើងមើលផ្កាយព្រឹកនឹងពន្លឺផ្លេកយ៉ាងម៉េចរោមនឹងវាមានពន្លឺអញ្ចឹងហ្មងស្អាតតែយើងដាក់ពេជ្រព្រះអង្គឲ្យភ្លឺដាក់ពេជ្រពេជ្រមិនពេជ្រសុទ្ធទៅទៀតណាពេជ្រកន្លែង
ណែនឹងហើយព្រះអង្គជាសមណៈធំលើជាងសមណៈព្រះអង្គយាងត្រង់កណ្ដាលនៃសាវកដូចជាព្រះច័ន្ទចោមរោមដោយហ្វូងផ្កាយគូចោទៅកាន់វិថីដូច្នោះណែព្រះនាងក៏សរសើរក៏បានចាប់ទូព្រះរាជាថាអរោះរបស់ព្រះអង្គយាងមកដើម្បីដំបាយប្រាប់ព្រះរាជាអញ្ចឹងព្រះជាក៏ត្រង់សង្វេកនឹកសង្វេកមែនតែនកូនឯងទៅសុំគេបញ្ញាបញ្ញាស្លៀកអសម្ពុតសាដកនឹងខ្លួនឯងអត់រាល់ថ្ងៃគេស្អតែងឲ្យណាឯងហ្នឹងទាញវឹបវឹបមកស្លៀកវឹងទៅទៅហ្មងទៅឈរបថាពីមុខព្រះអង្គត្រាស់ថាបងប៉ិតព្រះអង្គដល់ចម្រើនហេតុតែអ្វីបានជាព្រះអង្គធ្វើឲ្យខ្ញុំព្រះអង្គនឹងខ្មាស់គេអញ្ចឹងហេតុតែអ្វីក៏មកត្រាស់ទៅដើម្បីដំបាយអញ្ចឹងហេតុអ្វីក៏គិតថាភិក្ខុ 20,000 អង្គនឹងអត់បាយថាឲ្យព្រះអង្គមិនខ្ញុំព្រះអង្គនឹងរាប់រងបាននៃ 20,000 អង្គប៉ុណ្ណឹងនោះដល់ខ្មាស់គេគាត់ថាអញ្ចឹងបានព្រះអង្គត្រាស់ថាមហាបោពិតនេះជាវងជាចរិតរបស់តថាគតនិមរិយជាថាបោពិតព្រះអង្គដល់ចំណងខ្ញុំព្រះអង្គទាំងឡាយមានវងជាសក្យៈគឺជាវងរបស់ព្រះមហាសមតិរាជដែលគេស្គាល់មកហើយក្នុងរាជវងរបស់យើងហ្នឹងសំបីតែមួយអង្គក៏អត់មាននរណាទៅសំបាយគេដែរអត់មានប្រវត្តិទៅសំបាយគេទេអញ្ចឹងព្រះអង្គត្រាស់ថាបពិតមហារាជណាបពិតឈ្មោះថាវងនេះជាវងរបស់ព្រះអង្គទេតែថាពុទ្ធវងគឺជាវងរបស់ព្រះពុទ្ធតាំងពីព្រះពុទ្ធទីបង្កព្រះពុទ្ធកោដញ្ញៈរហូតមកព្រះសម្មាសម្ពុទ្ធកស្សបៈគឺជាវងរបស់តថាគតឯព្រះពុទ្ធគ្រប់ព្រះអង្គដតីរាប់បានច្រើនព្រះអង្គណាស់បានសម្រេចការចិញ្ចឹមជីវិតដោយភិក្ខាចារ្យប៉ុណ្ណោះស្គាល់ភិក្ខាចារ្យណាត្រាច់ទៅដើម្បីបិណ្ឌបាតដើម្បីអាហារនឹងណាបានព្រះសាស្តាក៏ព្រះអង្គសម្ដែងធម៌អុតតេណបមច្ចយៈធម្មសុចរិតាំងចរេធម្មចារីសុខังសេតិអស្មង្គលោកេបរមេចៈណាគឺថានឹងបានសោតាវាស្ថោទនៈបុគ្គលមិនគួរប្រមាថក្នុងដំបាយដែលខ្លួនក៏បីក្រោកឡើងទទួលគាត់បីប្រព្រឹត្តធម៌ឲ្យសុចរិតបុគ្គលដែលប្រព្រឹត្តធម៌ជាប្រកដីរមែងដែលជាសុខក្នុងលោកនេះផងក្នុងលោកខាងមុខផងអ្នកស្ដាប់ទៅនឹងបានសម្ដេចសោតាញាតិយកបានអត់បញ្ញាយើងមិនតន់ដល់ណាអង្គពិចារណាទៅត្រង់ដែលថាបុគ្គលអ្នកប្រព្រឹត្តធម៌ត្រមែងដែលជាសុខក្នុងលោកនេះផងក្នុងលោកខាងមុខផងន័យថាធម៌ទាំងឡាយកើតឡើងពីហេតុការដែលបាននៅសេចក្តីសុខហ្នឹងមិនមែនកើតឯងទេគឺកើតឡើងដោយសារតែការប្រព្រឹត្តធម៌ហើយហ្នឹងឯងយល់អំពីធម៌ទាំងឡាយកើតឡើងអំពីហេតុព្រះបាទសទ្ធោទនៈបានសម្រេចសោតាបតិផលហើយហើយក្រោយមកព្រះអង្គសម្ដែងទៀតថាធម្មង្គរេសុចរិតាំងអ្នកតាំងទុច្ចរិតាំងគរេធម្មចារីសុខังសេតិអស្មង្គលោកេប្រមិចាបុគ្គលគួរប្រព្រឹត្តធម៌ឲ្យសុចរិតមិនគួរប្រព្រឹត្តធម៌នោះឲ្យជាទុច្ចរិតឡើយបុគ្គលប្រព្រឹត្តធម៌ជាប្រកដីរមែងដែលជាសុខក្នុងលោកនេះផងក្នុងលោកខាងមុខផងនេះបានណាក្រោយមកក៏បានសម្រេចសក្តិយាគេមិផល
ណាដាក់ពីគាថាបានពីមគ្គពីផលហ្នឹងទៅណាហើយក្នុងសម័យក្រោយមកណាក្រោយមកបាទធោទនៈហ្នឹងក៏បានសម្ដេចព្រះអរហន្តពេលមុនបរិនិព្វានពេលមុនគាត់ប្រឈួនខ្លាំងព្រះអង្គសម្ដែងធម៌ទៅក៏បានសម្ដេចព្រះអរហន្តតែហ្នឹងនឹងរឿងរ៉ាវនឹងខ្លះហើយព្រះអង្គក៏ទៅកាន់កន្លែងរបស់ព្រះនាង7ព្រះនាង7ចាំមកកន្លែងស្រែកណាបានព្រះនាង7អត់មកជួបព្រះអង្គទេញាតិញោមដឹងអារម្មណ៍អ្នកនឹកអត់នឹកកាន់តែខ្លាំងណាបើគេមកដល់ផ្ទះហើយបើមិនមកជួបមិនខ្ចីទៅជួបអារម្មណ៍អ្នកនឹកដោយព្រះនាង7អញ្ចឹងឧទាហរណ៍ញាតិញោមនឹកណាម្នាក់ឧទាហរណ៍ណាឧទាហរណ៍ថាប្តីយើងទៅធ្វើកាយណាបាត់3ឆ្នាំនឹកគេអត់នឹកណាស់ហើយសាប់តែមកដល់ផ្ទះហើយឧទាហរណ៍ថាគេមិនមកជួបដល់ក្នុងបន្ទប់ហ្នឹងមិនខ្ចីចេញទៅជួបគេទៀតណាវាចំណាច់នៃការនឹកណាមកជឿថាចាំនឹកខ្លាំងពេកចឹងអត់ទៅទេអញ្ចឹងទៅក៏ព្រះអង្គយាងទៅគេមកទាំងអស់ទៅជួបផ្សាយកុំព្រះអង្គព្រះអង្គក៏អត់ឃើញក៏យាងទៅយាងទៅនោះរត់ទូមកដឹងថាព្រះអង្គមកហើយទៅថ្វាយគុំព្រះអង្គយកអាមុខខ្លួនឯងទៅញីបាទញីខ្នងជើងព្រះអង្គខ្ញុំជុំហ្មងហើយយំនិយាយអត់ចេញហ្មងណាពីមុនឃើញព្រះអង្គបិណ្ឌបាតយ៉ាងសប្បាយចិត្តព្រះអង្គមកលេងហើយអញ្ចឹងណាមកហើយហើយដល់មកដល់ក្នុងវាំងហើយមិនចូលមកកាន់បន្ទប់ធ្លាប់មកណាណែណែបុត្រព្រះអង្គយាងចេញចូលកាលមិនទាន់ទៅបួសឥឡូវហ្នឹងមិនមកមិនខ្ចីទៅជួបដល់មកកាន់ប្រាសាទចឹងបានមកថ្វាយគុំព្រះអង្គទៅព្រះអង្គថាកុំខាត់អាយុមកអស់ចិត្តទៅណែណែបីដាហ្នឹងក៏ពោសរសើរពោសរសើរហ្នឹងធីតារបស់ខ្ញុំព្រះអង្គហ្នឹងល្អណាស់ព្រះអង្គហើយណែឬព្រះអង្គទៅបួសហ្នឹងក៏នាងហ្នឹងឈប់ត្រត្រងគ្រឿងអលង្ការឬថាព្រះអង្គផ្ទុំនៅដីយ៉ាងទៅនាងនោះក៏ផ្ទុំនៅឥតនៅដីយ៉ាងដែរអត់នៅកែលើក្រែទេនសាយនាអីទេឬថាព្រះអង្គមិនត្រត្រងនៅគ្រឿងក្អូបនាងនឹងក៏មិនប្រើប្រាស់គ្រឿងក្អូបណាហើយគេមកទៅដឹងមិនខ្ចីយកគេទៀតណាព្រះអង្គណាហើយប្រវត្តិថាតិដារបស់ខ្ញុំព្រះអង្គនឹងល្អណាព្រះអង្គណែអឺអោមកលើថាព្រះអង្គនឹងសោយផាត់តែមួយពេលនាងនឹងក៏បរិភោគអាហារតែមួយពេលតាមណែតាមព្រះអង្គណាណែអញ្ចឹងទៅបានព្រះអង្គត្រាស់ថាមហាបពិតទីតិដាដែលរក្សាគ្រប់គ្រងក្នុងកាយលើនេះដែលញៀនចាស់ខ្លាហ្នឹងមិនអស់ចាស់ទេពីមុននឹងអស់ចាស់យើងនឹងទៀតណារឿងចានកណ្ដារីជាដកនោះស្ដាប់ស្ដាប់អត់មនុស្សណាអូយយំបានណា
ណោះព្រះអង្គចាំថ្ងៃក្រោយអាទិត្យស្ដាប់ឬអូទំអួយទំអែណាណៃដល់គ្រប់ហើយលោកថាឲ្យគេមុនហ្នឹងញ៉ាំហើយបានក្រោយមកព្រះអង្គក៏បំពោះរិហុលព្រះអង្គបំពោះរិហុលណាទៅប្រាប់ប្រាប់កូនមើលសាមណៈនោះជាបិតារបស់កូនណាឲ្យតែសុំទ្រព្យសុំអីណាខ្ញុំដឹងអត់ស្គាល់ដឹងអត់ទៅមុខទៀតចឹងឆាប់ចប់ទៅបួសទៅហើយមុននឹងបួសរាហុលហ្នឹងបួសណាគេបួសនន់នន់នេះណោះផងតែការហៅទៅបួសបណ្ដោយហ្នឹងបានទៅនៅមួយនាងនឹងណាអត់ផងទៅបួសបាត់តែណាហើយក្រោយមកបបៃតានឹកអំចិត្តនឹកឃើញថានឹកដសចៅមួយគាត់ក្រងរាជឥឡូវនឹងអស់ទៅទៀតយ៉ាងទៅសូមព្រះអង្គកុំឲ្យបួសក្មេងទៀតបើគេបបៃតាមេតាគេមិនអនុញ្ញាតកុំឲ្យបួសព្រះអង្គក៏ព្រមទៅណាក្រោយមកព្រះអង្គសម្ដែងធម្មបាជាដកណាធម្មបាជាដកនឹងព្រោះទៅទៀតខ្ញុំធ្លាប់សម្ដែងដែរប៉ុន្តែមិនដែលដឹងថាញាតិញោមធ្លាប់ឮអត់ទេព្រោះធម្មបាជាដកព្រោះណាស់និយាយអំពីថាតើធម៌អីនាំឲ្យមានអាយុវែងណាតើប្រព្រឹត្តធម៌យ៉ាងណាខ្លះដើម្បីបានអាយុវែងបាទធម្មបានឹងសម្ដែងធម៌ព្រោះចាំឲ្យក្រោយទៅណាហើយក្រោយមកព្រះអង្គម្ដែងធម្មបាជាដកនឹងហើយក៏ព្រះបាទសទ្ធោទនៈបានសម្រេចអនាគាមិផលក្រោយមកទៀតរឿងសិទ្ធិអនាថបណ្ឌិកសិទ្ធិអនាថបណ្ឌិកសិទ្ធិនឹងជ្រះថ្លាព្រះអង្គស្ដាយអស់មកហើយហ្នឹងហ្នឹងសំតិចទៀតសពីស្លាប់ទៀតចោលបើហើយមកណាជ្រះថ្លានឹងព្រះអង្គរតនាព្រះអង្គមកកាន់សាវត្ថីគាត់ទិញដីស្ដេចជេតនឹងអស់18កោដក្រាលហ្មងដឹកដីយកទៅយកដឹកមាសយកទៅចាក់អស់18កោដហើយកសាងសេនាសនៈដូចជាគាត់មកខ្នងគាត់ពីរខ្នងគាត់ខ្លះរៀងដូចហង្សមានធ្វើសិលាវែងមានធ្វើបណ្ឌុកមានធ្វើស្រះបោខាណៃមានទីយ៉ាងក្រងទីសម្រាប់ពេលថ្ងៃទីសម្រាប់ពេលយប់អាវាសសម្រាប់ពិធីអាស្រ័យនៅសម្រាប់ភិក្ខុមួយអង្គតាមលំដាប់នៃបថេររហូតដល់អសិទ្ធិមហាសាវកទាំង80ហើយធ្វើសម្រាប់ជនទូទៅទៅស្នាក់នៅកសាងវិហារទាំងអស់នឹងអស់18កោទៀតណាក្នុងវត្តស្អីស្អីសពគ្រប់នឹងសម្បើមគាត់កសាងដែរណាណាហើយគាត់ថ្ងៃបន់ឆ្លងថ្ងៃបន់ឆ្លងមើលយត់យកវិសាខាធ្វើបន់ឆ្លងវត្តពពិរាមានខែ4ខែលោកសិទ្ធិអនាថបណ្ឌិតគាត់ធ្វើការបន់ធ្វើបន់ឆ្លងនឹងអស់9ខែនិយាយពីគាត់តែងបន់នឹងស្អាតណាស់គាត់គ្រាន់តែរៀបចំក្បួនទទួលព្រះអង្គមានកុមារនឹង500អ្នកកាន់ទង់ណាកាន់ទង់ហើយស្លៀកសំពត់5ពណ៌ណាហើយមកឲ្យកូនស្រីរបស់ខ្លួននឹងនាងចុលសុផតាមហាសុផតានឹងកូនស្រីរបស់ខ្លួននឹងកុមារីប្រមាណ500អ្នកទៀតកាន់ក្អមខែអមផ្លូវព្រះអង្គ
ហើយភរិយារបស់សថីផ្សេងផ្សេងទៀត500អ្នកទៀតក្លៀកសម្ពុតថ្មីថ្មីហើយសថីផ្សេងផ្សេងទៀត500អ្នកទៀតក្លៀកសម្ពុតស្អាតស្អាតទទួលព្រះអង្គយាងមកកាន់វត្តចេតពុនហើយព្រះអង្គយាងមកយាងទៅទូលព្រះអង្គថាបើពិតព្រះអង្គតើខ្ញុំគួរបដិបត្តិយ៉ាងម៉េចចំពោះវិហារហ្នឹងព្រះអង្គថាវេថ្វាយសង្ឃទៅព្រះសង្ឃមកពីទិសទាំង4ហើយសថីនឹងក៏ទទួលថាសាធុគាត់យកទឹកជ្រោចលើពហុរបស់ព្រះអង្គជ្រោចទឹកលើពហុររបស់ព្រះអង្គហើយបានពោលថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គសូមថ្វាយវត្តចេតពុនមហាវិហារនេះចំពោះភិក្ខុសង្ឃដែលមកអំពីទិសទាំង4មានព្រះពុទ្ធជាប្រធានសូមអនុមោទនាមោទនាបនគាត់គាត់ជ្រោចទឹកថ្វាយព្រះអង្គវិហារធ្វើអស់54កោដ្ឋបានព្រះអង្គសម្ដែងអំពីអានិសង្ឃរបស់សេនាសនៈទានវិហារគឺជាទីសេនាសនៈអាវាសដែលជាទីនៅនៃសង្ឃទាំងឡាយរមែងការពីរងាផងក្តៅផងមរឹកសហាវទាំងឡាយផងពោះតូចពោះធំទាំងឡាយផងមូសទាំងឡាយផងត្រជាក់ទាំងឡាយផងក្របភ្លៀងទាំងឡាយផងខ្យល់និងកម្ដៅថ្ងៃដ៏ខ្លាំងក្លាដែលកើតឡើងហើយរមែងបាត់ទៅព្រោះតែវិហារនោះនោះផងវិហារទានគឺការឲ្យលំនៅដែលបកលបានឲ្យហើយដល់សង្ឃសម្រាប់ជ្រកកោនផងសម្រាប់អ្នកនៅជាសុខផងដើម្បីដុតបាបធម៌ដើម្បីចម្រើនវិបស្សនាផងព្រះពុទ្ធជាម្ចាស់ទាំងឡាយតែងសរសើរថាជាអគ្គទានជាទានដល់ប្រសើរព្រោះហេតុនោះឯងបរិសុទ្ធស្រីជាបណ្ឌិតកាលបបាងឃើញច្បាស់នៅប្រយ័យរបស់ខ្លួនគាត់បីកសាងវិហារឯណាគឺអាវាសឬសេនាសនៈទាំងឡាយដែលជាគូដែលជាទីគួររីករាយហើយក៏បីនិមន្តលោកដែលជាពហុសោតនិងអ្នកចេះដឹងជាច្រើនទាំងឡាយឲ្យគង់នៅឯណាគាត់បីមានចិត្តជ្រះថ្លាចំពោះលោកទាំងឡាយដែលមានកាយនិងចិត្តត្រង់ក៏បីឲ្យនៅមហោបចំណៃផងទឹកផងសម្ពុតសេនាសនៈទាំងឡាយផងដល់លោកទាំងនោះចោះលោកទាំងនោះរមែងសម្ដែងធម៌ជាគ្រឿងបន្ទោបង្សេចក្តីទុកគ្រប់ប្រការដល់អ្នកនោះលោកអ្នកនោះដឹងធម៌ណាក្នុងព្រះពុទ្ធសាសនានេះហើយក៏ជាអ្នកមិនមានអាសវៈរមែងបរិណិពានហ្នឹងបានចប់មួយរឿងហ្នឹងទៅបានអធិកថាប្រជុំថាចុងក្រោយណាប្រជុំថាកន្លែងហ្នឹងកន្លែងវត្តចេតពនហ្នឹងក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធសិក្ខីសិទ្ធិឈ្មោះសរិវត្តណែតាំងពីព្រះពុទ្ធវិបស្សីព្រះពុទ្ធវិបស្សីមានសិទ្ធិមួយឈ្មោះបុណាពសមិទ្ធគាត់ទិញដីនៅត្រង់ហ្នឹងក៏ក្រាលមាសធ្វើវិហារប្រមាណជាមួយយោជមាសក៏ក្រាលមាសអត់ហ្មងអត់មាសហ្មងធ្វើក្នុងកាលនោះហើយក្រោយមកសម័យកាលព្រះពុទ្ធសិក្ខីសិទ្ធិឈ្មោះសរិមកសរិវត្តគាត់ទិញដីតណ្ដឹងទីគាត់ក្រាលមាសផាលមាសហ្នឹងកសាងវត្តហ្នឹងប្រមាណជា3គីវត្ត2ដណ្ដប់គីឡូណាវត្តកន្លែងហ្នឹងពីមុន2ដណ្ដប់គីឡូ6ដណ្ដប់គីឡូហើយក្នុងសម័យកាលនៃព្រះសម្ពុទ្ធវេសភូញោមចាំជ្រះថ្លាតាមសិទ្ធិណាព្រះវេសភូក្នុងសម័យកាលនោះសិទ្ធិឈ្មោះសោតយៈទិញដីត្រង់នឹងក្រាលជើងដំរីមាសកសាងអាវាសក្នុងកាលនោះកន្លះយោជ8គីឡូទៀតមែនទេហើយក្នុងសម័យកាលនៃព្រះពុទ្ធពនាមកុកសន្ធៈសិទ្ធិឈ្មោះអច្ចតៈទិញដីត្រង់នឹងក្រាលឥតមាសដូចគ្នាកសាងវិហារប្រមាណជា1គីវុត4គីឡូក្នុងទីនោះឯងហើយក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធកោណាកមនៈសិទ្ធិឈ្មោះអុកៈទិញដីនៅត្រង់នោះក្រាលដណ្ដើកមាសហ្មងយកដណ្ដើកមាសដែលគេធ្វើល្អហើយទៅក្រាលធ្វើជាសង្ឃារាមកន្លះគីវុត្តទៀតឃើញណាមក2គីឡូ
្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធកស្សបសេដ្ឋីឈ្មោះសុមង្គលៈទិញដីត្រង់នឹងដែរក្រាលដាច់មាសដែរធ្វើអាវាសសម្រាប់ប្រសង16កុរីស័កនៃដល់មកសម័យកាលនៃព្រះសម្មាសម្ពុទ្ធនៃយើងអនាថបណ្ឌិកសេដ្ឋីទិញដីត្រង់នឹងប្រមាណជា8កុរីស័កក្រាលកហបណៈណា8កុរីស័កមកកុរីស័កប្រមាណជា70ម៉ែត្រណាបំបាក់មកក្រៃស័កប្រមាណជាជាង70ម៉ែត្រ8ក្រៃស័កក្រាលទីនោះហ្នឹងហើយក៏បានបូជាហ្នឹងក៏បានបូជាចំពោះព្រះសម្មាសម្ពុទ្ធក្នុងទីនោះឯងដែលជាស្ថានទីកន្លែងដែលព្រះអង្គគង់នៅហ្នឹងគឺជាកន្លែងដែលពពុទ្ធគ្រប់ព្រះអង្គតែងគង់នៅទីនោះដែរសូមអនុមោទនីខាបតាចណេតខាភយាបតាចណេភយាសោកាបតាចណេសោកាហោតសាបេបេបានេណោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសានបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យសេចក្តីសោកសូមឲ្យជាសាកបាត់សេចក្តីសោកទៅអមសូមអនុមោទនី